បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំនឹងមកធ្វើវីដេអូ reaction មួយបាទតាក់ទងទៅនឹងកីឡាករកម្ពុជាយើងធឿនធីរ៉ាហើយនឹងកីឡាករថៃម៉ាណាវថងពាកខាខែបាទការប្រកួតធ្វើឡើងកាលពីឆ្នាំ2020ខែ12ថ្ងៃទី15បាទនៅឯទីរួមខេត្តបាត់ដំបងទឹកទី1ចាប់ផ្ដើមបង្គោលក្រហមធឿនធីរ៉ាបង្គោលខៀវម៉ាណាវថងធាក់ស្ដាំមកជើងពីធឿនធីរ៉ាធាក់ស្ដាំមកជើងច្រត់អីសីពេញធុងទឹកពីធឿនធីរ៉ាទាត់ឆ្វេងពីម៉ាណាវថងស្រាលស្រាលទៅលើធីរ៉ាវិញញាក់ទៅញាក់មកញាក់ធីរ៉ាញាក់ធាក់ស្ដាំមកជើងពីធីរ៉ាលោកអាញាកដាលស្រែកថាឲ្យបុកបាទអាញាកដាលបជាការប្រកួតគឺលោកមនសខុនធាក់ស្ដាំមកជើងពេញចំហធឿនធីរ៉ាពីម៉ាណាវថងធីរ៉ាស្ទូចោចាប់គ្រៀងគ្នាជាប់ក៏លោកអាញាកដាលបំបែកមកកាន់កណ្ដាលសង្វៀនអីអើយមកជើងរបស់ម៉ាណាវថងមិញនេះកណ្ដាលចំហធឿនធីរ៉ាធឿនធីរ៉ាដើរចូលធាក់ស្ដាំមកជើងទៀតសងមកវិញពីធឿនធីរ៉ាដរិចស្ដាំម៉ាត់ឆ្វេងពីធឿនធីរ៉ាស្ទូចោម៉ាត់ស្ដាំទាត់ស្ដាំពីម៉ាណាវថងតែធីរ៉ាដេផ្លាសេចេញផត់ហើយក៏ដើរចូលមកវិញពីធីរ៉ាទាត់ឆ្វេងមកជើងធ្ងន់ពីធីរ៉ាបាទម៉ាណាវថងនេះការប្រកួតរបស់គេគឺជោគជាំហើយនៅក្នុងស្រុកខ្មែរយ៉ាងនេះបាទសំបីតែអ្នកលេងដៃភ្លើងជើងរន្ទះរឿងសភ័ណ្ឌក៏ធ្លាប់បាក់កដោងចំោះដោយសារម៉ាណាវថងនេះដែរចូលមកបោះឆ្កងមួយពីធឿនធីរ៉ាពាក់កដាផ្លូវនៅទឹកទី1ញាក់ទៅញាក់មកញាក់ទៅញាក់មកធីរ៉ាដើរចូលដើរចូលទាត់ឆ្វេងមកជើងពីធឿនធីរ៉ាម៉ាណាវថងដើរចូលវិញសឹមហើយក៏ស្ទុះចូលប្រុងធ្វើអីចេះធីរ៉ាដេផ្លាសេចេញមកឲ្យម៉ាណាវថងធ្វើអីកើតហើយក៏យកធាក់ស្ដាំមកជើងពីធីរ៉ាពេញធុងទឹកទាត់ឆ្វេងសងមកវិញពីម៉ាណាវថងម៉ាត់ឆ្វេងធីរ៉ាតែម៉ាណាវថងថយផត់បន្តិចហើយក៏ដើរចូលមកវិញមួយមួយច្បាស់ប្រយ័ត្នប្រយែងរៀងខ្លួនទឹកទី1នៅមិនទាន់ក្តៅម៉ាស៊ីនទេធាក់ស្ដាំពីម៉ាណាវថងម៉ាត់ឆ្វេងធឿនធីរ៉ាទាត់ឆ្វេងមកជើងពីម៉ាណាវថងទាត់ឆ្វេងមកជើងម៉ាណាវថងតែមិនដល់ទេធីរ៉ាស្ទុះចូលម៉ាត់ស្ដាំម៉ាណាវថងបោះឆ្វេងឆ្វេងម៉ាណាវថងហើយក៏ចាប់គ្រៀកគ្នាជាប់ធីរ៉ាខ្ទាស់ម៉ាណាវថងទាញកកសកត់មកលោកអញ្ញាកណ្ដាលលោកគ្រូមនសខុនក៏បំបែកហើយក៏ចប់ទឹកទី1ចប់ទឹកទី1ធឿនធីរ៉ាឆ្លៀតទាត់ឆ្វេងមកជើងតែមិនដល់ឥឡូវចូលមកដើមទឹកទី2ទាត់ឆ្វេងមកជើងធីរ៉ាស្ទុះចូលប្រុងធ្វើអីធីរ៉ាលើកចង្កេះខោឡើងមកតិចហើយក៏ទាត់ឆ្វេងមកជើងកងស្មងពីធឿនធីរ៉ាទៅលើម៉ាណាវថងម៉ាណាវថងទាត់ស្ដាំតែធីរ៉ាលើកជើងមកបិទបាំងចង្វាក់ដែរម៉ាត់ស្ដាំពីធឿនធីរ៉ាធីរ៉ានេះផ្លែកែងរបស់គេគឺមុតស្រួចណាស់ធីរ៉ាចាំមើលធាក់ស្ដាំមកជើងពីម៉ាណាវថងការប្រកួតនេះវា3ឆ្នាំហើយទាត់ឆ្វេងពីធឿនធីរ៉ាធាក់ឆ្វេងពីធឿនធីរ៉ាហើយក៏ចាប់រុញបោះឆ្កងស្ដាំមកឆ្កងធ្ងន់ពីម៉ាណាវថងបាទរូបភាពរៀងប្រលតិចហើយបងប្អូនដែលសារតែការប្រកួតនេះវាយូរហើយទាត់ឆ្វេងមកជើងធឿនធីរ៉ាសងស្ដាំមកវិញពីម៉ាណាវថងទាត់ឆ្វេងធីរ៉ាម៉ាត់ឆ្វេងធីរ៉ាបោះឆ្កងស្ដាំម៉ាណាវថងហើយក៏ឆ្កងស្ដាំធីរ៉ាចាប់គ្រៀកគ្នាជាប់
បោះជង្គង់ស្ដាំមួយទៀតធីរ៉ាពីក្រោមឡើងលើហើយក៏លើកជង្គង់ឆ្វេងខ្ទាស់ចាប់ទាញកកបោះជង្គង់ស្ដាំបានមួយទៀតមណៃថងចាប់កវែងធីរ៉ាកង្វាត់ទៅប៉ើងមុខនឹងសង្វៀនតែមិនដួលមិនអីទេធីរ៉ាក៏ដើរចូលមកវិញទាត់ឆ្វេងមួយជើងធ្ងន់ពីធឿនធីរ៉ាពេលអកដាផ្លូវនៅទឹកទី2ស្ទុះចូលឆ្វេងស្ដាំឆ្វេងពីធីរ៉ាបោះជង្គង់ស្ដាំសងវិញមណៃថងគោះជង្គង់គល់ផ្លូវមួយឲ្យស្ដាំពីធឿនធីរ៉ាជង្គង់ស្ដាំធីរ៉ាចាប់កាច់ប្រវល់ដួលភេងពីមណៃថងទៅធឿនធីរ៉ាធីរ៉ាក្រោកឡើងមូចង្កេះខោមូចង្កេះខោតទល់គ្នាសាជាថ្មីបាទគូនេះសង្វៀនបាយ័ននឹងចាប់ឲ្យសងសឹកនៅពេលឆាប់ឆាប់នេះបងប្អូនបាទបោះជង្គង់ឆ្វេងមួយពីធឿនទី2មណៅថងធីរ៉ាចាប់ជាប់ចាប់ជាប់រុញរុញមណៅថងកាច់ប្រវល់កាច់ប្រវល់ហើយក៏មិនអាចធ្វើអីកើតមួយនាទីចុងក្រោយក្នុងទឹកទី2ទាត់ស្ដាំមណៅថងធាក់ឆ្វេងមណៅថងធីរ៉ាដើរចូលធីរ៉ារៀងកជ្រោកបន្តិចហើយទាត់ឆ្វេងពីធីរ៉ាទល់ដៃគ្នាមួយទល់ដៃស្ទុះចូលដរិចឆ្វេងពីធឿនធីរ៉ាតែមណៅថងដេផ្លាសេថយក្រោយទាត់ឆ្វេងមកជើងធីរ៉ាទាត់ស្ដាំបោះជង្គង់ស្ដាំមណៅថងជង្គង់ស្ដាំមណៅថងលោតចាក់ពេញកលៀតក្អមអាយយអាយយមណៅថងនេះ7ចាក់7ចាក់លុយម្លេះបាទចុងទឹកទី2ទៀតទៅហើយនៅតែមិនទាន់ធ្វើឃើញណាធ្វើអីណាកើតនៅឡើយទេនៅមួយទៅមួយមកនៅឡើយទេធាក់ឆ្វេងពីមណៅថងរាជឆ្វេងពីមណៅថងធាក់ឆ្វេងកាត់ចង្វាក់មួយពីធឿនធីរ៉ាមកកណោដាក់ឆ្វេងមួយធីរ៉ាទាត់ស្ដាំគល់ផ្លូវពីមណៅថងហើយក៏ចប់ទឹកទី2ប៉ុន្តែមណៅថងដរិចបានឆ្វេងមួយហើយក៏ទាត់ស្ដាំមកជើងទៀតអីហើយក៏ចប់ទឹកទី2ល្មមឥឡូវយើងចូលមកដល់ទឹកទី3ទឹកទី3ចាប់ផ្ដើមធីរ៉ាធាក់ឆ្វេងមកជើងស្ទុះចូលបុកណោតមួយហើយក៏បោះជង្គង់ឆ្វេងខ្ទាស់ជាប់បត់កែងសងកែងទៅវិញមាត់ស្ដាំធីរ៉ាធាក់ស្ដាំមកមណៅថងបុកណោតដល់ឆ្វេងធីរ៉ាអាយយរូបភាពកាំងកាំងបោះជង្គង់ស្ដាំពីមណៅថងបែកធីរ៉ាបាត់ហើយបងប្អូនអើយបែកធីរ៉ាបាត់ហើយអាបែកមណៅថងបែកទាំងពីរវ៉ាវបដូរកែងមកប្រើបែកទាំងពីរអាយយចាំមើលបន្តការប្រកួតបានអត់អ្នកណាបែកធំជាងអ្នកណាពុកម៉ែបងប្អូនបាទពេលវេលានៅសល់2នាទីទៀតលោកគ្រូពេទ្យនិងលោកអញ្ញាកណ្ដាលកំពុងតែពិភាក្សាគ្នានៅឡើយទេមណៅថងបែកនៅលើថ្ងាសមណៅថងថាអត់បញ្ហាទេលោកគ្រូអត់បញ្ហាទេខ្ញុំអាចប្រកួតបានទៀតចាំមើលធីរ៉ាវិញធីរ៉ាកម្ពុជាយើងវិញយ៉ាងម៉េចដែរបាទនេះត្រង់នេះបុកកណោដាក់ឆ្វេងពីធីរ៉ាហើយក៏នេះបត់កែងឆ្វេងមកវិញបុកកណោដាក់ស្ដាំពីធីរ៉ាទៅវិញម៉ាត់ស្ដាំធីរ៉ានេះរូបភាពយឺតៗបាទម៉ាត់ស្ដាំធីរ៉ាបុកកណោមកវិញមកប្រាយនេះមកមិនដឹងចូលឡៃណាខ្លះទេបែកដូចគ្នាបោះជង្គង់ស្ដាំពីក្រោយបានពីជង្គង់ពីមណៅថងធាក់ឆ្វេងមកជើងមណៅថងហាអាមិនចេះអាមិនចេះបែកដូចគ្នាបើឈប់ទាំងពីរឬក៏មិនបើឈប់ទាំងពីរឬយ៉ាងម៉េចបោះជង្គង់អូយនេះរូបភាពយឺតបាទបោកកែងបត់បុកកណោទៅវិញពីធីរ៉ាម៉ាត់ស្ដាំធីរ៉ាម៉ាត់ស្ដាំធីរ៉ាត
ត្រង់នេះបុកកែងឆ្វេងមកវិញពីម្នាយថងចាប់ខ្ទាស់ជាប់នេះរូបភាពដល់ណាដែរជង្គង់ឆ្វេងជង្គង់ស្ដាំពីជង្គង់បាទលើកដៃម្នាយថងលើកដៃម្នាយថងហ៎អញលើកដៃម្នាយថងបែកដូចគ្នាបាទប៉ុន្តែធីរ៉ាបែកធំជាងបាទលោកគ្រូពេទ្យបញ្ឈប់ធឿនធីរ៉ាដោយលើកដៃឲ្យម្នាយថងឈ្នះឈ្នះកីឡាករធឿនធីរ៉ានៅក្នុងទឹកទី3បាទជម្រាបលាពុកម៉ែបងប្អូនបាទ